ចឹងដើម្បីយើងធ្វើការតម្លើងទៅលើ Trading Journal យើងចូលទៅ website បន្តមកទៀតយើងចូលទៅ tool បន្ទាប់ពីយើងចូល tool ហើយយើងចូលទៅ Trade Journal version 2 ហ្នឹងមកហើយយើងមើលពាក្យ download យើង click download មួយមកអញ្ចឹងក្រោយយើង download មកហើយយើងរងចាំឲ្យវា download ឲ្យពេញទៅបន្ទាប់មកយើងចូលទៅក្នុង folder ហ្នឹងដើម្បីយើង copy tool ហ្នឹងបន្ទាប់ពីយើង download បានហើយយើងដូរឈ្មោះវាឲ្យត្រូវមកអញ្ចឹងយើង copy tool ហ្នឹងមកបន្ទាប់ពីយើង copy ហើយយើងបើក MetaTrader 5 platform របស់យើងមកនៅផ្នែកខាងលើនៃ MetaTrader 5យើងលើ file អស់មករកពាក្យ open data folder វានឹង pop up folder មួយ folder ហ្នឹងចេញមកយើង select លើ MQL file ហ្នឹងមកយើងរកពាក្យ indicators អញ្ចឹងយើងអាចធ្វើការផាសនៅក្នុង folder ហ្នឹងបានហើយអញ្ចឹងពេលដែលយើងផាសរួចរាល់អស់មើលនៅក្នុងផ្នែក indicator យើង refresh វាមួយមកកាលណាយើង refresh ហើយយើងឃើញវាហើយយើងអាចទាញវាដាក់នៅលើ chart ណាមួយដែលយើងចង់បង្ហាញជាទូទៅនៅក្នុង tool របស់យើងហ្នឹងគឺយើង display គឺវាពេញមកផ្ទាំងហ្នឹងតែម្ដងអញ្ចឹងយើងអាចបើក chart ថ្មីមួយហើយបន្ទាប់មកយើងដាក់វាចូលទៅយើងដាក់វារួចរាល់ហើយគឺយើងអាចមើលដឹងហើយយើងអាចធ្វើការចូលទៅវិភាគទៅលើ performance របស់យើងជាលក្ខណៈ monthly ជាលក្ខណៈ yearly យើងអាចមើលដឹងទាំងអស់អញ្ចឹងរបៀបនៅក្នុងការតម្លើងគឺមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅក្នុងវីដេអូបន្តទៀត